ដែលមានទឹកជារៀងហៅថាខែប្រាំងមិនដែលរីងឥឡូវឆ្នាំនេះគឺរីងអស់រីងអស់ក៏ហែកនឹងប្រព័ន្ធប៉ុណ្ណានៃជាកណ្ដៅដែលជ្រៅជាងគេក្នុងខាងនេះទៅស្រុករិចអស់ទៅមុខវិញសំបីតទុកទៅនៅលើគោកដែរអត់មានទឹក